រុនសុស្ដីកូនកូនជាទីស្រឡាញ់ទាំងអស់គ្នាចាពេលវេលានេះផងដែរកូនបានញ៉ាំអាហារពេលព្រឹកហើយនៅចានៅព្រឹកនេះយើងនឹងបន្តស្ដាប់អំពីព្រះបន្ទូលទ្រង់បន្តទៀតតើកូនទាំងអស់គ្នាបានត្រៀមខ្លួនត្រៀមលក្ខណៈស្ដាប់អំពីព្រះពរប្រចាំថ្ងៃហើយនៅកូនចាសង្ឃឹមថាព្រះបន្ទូលថ្ងៃនេះជាព្រះបន្ទូលមួយដែលអាចកែប្រែចិត្តគំនិតរបស់កូនអ្វីដែលសំខាន់នោះសូមកូនអាចស្វែងយល់អំពីព្រះបន្ទូលនៅថ្ងៃនេះហើយរស់នៅដោយប្រព្រឹត្តតាមអ្វីដែលព្រះអង្គទ្រង់មានបន្ទូលនៅថ្ងៃនេះចាឥឡូវសូមកូនទាំងអស់គ្នាបានទៅស្ដាប់ព្រះបន្ទូលពេលនេះជាមួយនឹងអ្នកគ្រូទាំងអស់គ្នាព្រះពរប្រចាំថ្ងៃថ្ងៃទី8ខែធ្នូចំណងជើងចម្លើយល្អឥតខ្ចោះពាក្យទូអង្វររបស់មនុស្សសុចរិតមានប្រសិទ្ធភាពខ្លាំងណាស់ព្រះគម្ពីរយ៉ាកុបជំពូក5ខ16អាមែនការអធិដ្ឋានទៅកាន់ព្រះជាម្ចាស់មិនគ្រាន់តែជាការពោពាក្យសម្ដីនោះទេការអធិដ្ឋានគឺជារបៀបរៀបរាប់ពីក្នុងចិត្តរបស់ប្អូនទូទៅកាន់ព្រះអង្គហើយព្រះជាម្ចាស់ទ្រង់សំដាប់ដូច្នេះចូលជឿថាព្រះជាម្ចាស់នឹងឆ្លើយតបចំពោះការអធិដ្ឋានរបស់ប្អូនរួចចូលចងចាំមើលនៅអ្វីដែលព្រះអង្គធ្វើចម្លើយប្រហែលជាមិនដូចអ្វីដែលប្អូនចង់បានទេប៉ុន្តែនេះជាចម្លើយដែលល្អឥតខ្ចោះសម្រាប់ប្អូនព្រះជាម្ចាស់ទ្រង់សំដាប់ខ្ញុំដោយចិត្តនឹងចិត្តខ្ញុំដឹងថាចម្លើយរបស់ព្រះអង្គជាចម្លើយដែលខ្ញុំពេញចិត្តអាមែនអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលនៅថ្ងៃនេះសូមកូនទាំងអស់គ្នាបានសម្រុំចិត្តហើយយើងនឹងអធិដ្ឋានទៅកាន់ព្រះអង្គព្រះយេស៊ូវគ្រីស្ទដែលគង់នៅឋានសួគ៌កូនសូមអរគុណទ្រង់សម្រាប់ឱកាសព្រឹកនេះព្រះអង្គប្រទាននៅព្រះបន្ទូលឲ្យកូនបានដឹងឲ្យកូនបានស្ដាប់ឮអំពីចម្លើយល្អឥតខ្ចោះព្រះអង្គអើយតើកូននឹងទទួលចម្លើយល្អឥតខ្ចោះនោះមកពីណាតើកូនធ្វើអ្វីដើម្បីទទួលបានចម្លើយសម្រាប់កូននៅថ្ងៃនេះព្រះអង្គមានបន្ទូលតាមរយៈអត្ថបទថ្លៃដែលព្រះម្ចាស់ទ្រង់បានឲ្យកូនចេះអធិដ្ឋានទៅកាន់ទ្រង់រៀបរាប់អំពីរឿងរ៉ាវដែលកើតមាននៅក្នុងចិត្តរបស់កូនម្នាក់ម្នាក់ឲ្យកូនអាចទូលទៅកាន់ព្រះអង្គហើយព្រះម្ចាស់ទ្រង់តែងតែសំដាប់រាល់អ្វីដែលកូននិយាយទៅកាន់ទ្រង់រាល់អ្វីដែលកូនអធិដ្ឋានទៅកាន់ទ្រង់ហើយកូនជឿថារាល់អ្វីដែលយើងខ្ញុំម្នាក់ម្នាក់អធិដ្ឋានទៅកាន់ព្រះអង្គព្រះអង្គទ្រង់នឹងឆ្លើយតបទោះបីជាការឆ្លើយតបនោះធ្វើឲ្យកូនរងចាំយូរប៉ុណ្ណាក៏ដោយកូនជឿជាក់ទាំងអស់គ្នាថាចម្លើយដែលកូនទទួលបាននោះគឺជាចម្លើយដ៏ល្អឥតខ្ចោះដែលមកពីព្រះអង្គម្ចាស់សូមថ្ងៃនេះកូនមានការអធិដ្ឋានទៅកាន់ទ្រង់ដោយទុកចិត្តដោយសង្ឃឹមទៅលើអ្វីដែលព្រះអង្គម្ចាស់ទ្រង់នឹងឆ្លើយតបចំពោះកូនមកវិញព្រះអង្គអើយសូមថ្ងៃនេះកូនអាចរៀបរាប់អំពីបញ្ហាទុក្ខសោកការលំបាកយ៉ាងណានៅក្នុងចិត្តរបស់កូនឲ្យកូនអធិដ្ឋានទៅកាន់ទ្រង់ដោយទុកចិត្តហើយជឿជាក់ទៅលើព្រះអម្ចាស់ថាទ្រង់នឹងឆ្លើយតបរាល់អ្វីដែលកូនបានអធិដ្ឋានផងដែរព្រះយេស៊ូវអើយកូនសូមអរគុណទ្រង់កូនសូមថ្វាយការអធិដ្ឋាននៅថ្ងៃនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន